្នាំថ្មីខ្មែរប្រុសស្រីឆាប់រួនរះរៀបចំផ្ទះចាំទទួលទេវតាឆ្នាំថ្មីអ្នកស្រុកស្រែអ្នកទីក្រុងកុំបងអងអីចូលឆ្នាំ3ថ្ងៃយើងជួបជុំគ្នាសូមជូនពរជ័យបងមកសុខសួស្តីផុតឆ្នាំចាស់ផ្លាស់ឆ្នាំថ្មីគ្មានភ័យរោគាសូមបានសុខឆាផុតទុក្ខទ្រពធនហោហៀសូមជោគជ័យដល់ជាតិខែមរាទួងឆ្ងាយចិត្តនាយសមុទ្រផុតជើងមេឆ្ងាយអណាយដូចនៅចិត្តគៀងកិតអោរាជាកូនខ្មែរមិនភ្លេចទេពូជពងសាវតាដល់ប្រទេសណាចំផ្ទះចាំទទួលទេវតាឆ្នាំថ្មីអ្នកស្រុកស្រែអ្នកទីក្រុងកុំបងអងអីចូលឆ្នាំ3ថ្ងៃយើងជួបជុំគ្នាសូមជូនពរជ័យបងមកសុខសួស្តីអត់ឆ្នាំចាស់ផ្លាស់ឆ្នាំថ្មីគ្មានភ័យរោគាសូមបានសុខឆាផុតទុក្ខទ្រពធនហោហៀសូមជោគជ័យដល់ជាតិខែមរាទួងឆ្ងាយចិត្តនាយសមុទ្រផុតជើងមេឆ្ងាយអណាយដូចនៅចិត្តគៀងកិតអោរាជាកូនខ្មែរមិនភ្លេចទេពូជពងសាវតាដល់ប្រទេសណាចំផ្ទះចាំទទួលទេវតាឆ្នាំថ្មីអ្នកស្រុកស្រែអ្
អ្នកទីក្រុងកុំបងអងអីចូលឆ្នាំបីថ្ងៃយើងជួបជុំគ្នាសូមជូនពរជ័យបងសុខសួស្តីអត់ឆ្នាំចាស់ផ្លាស់ឆ្នាំថ្មីគ្មានភ័យរោគាសូមបានសុខចាផុតទុកទ្រពធនហូហៀសូមជោគជ័យដល់ជាតិខែមរាទួងឆ្ងាយចិត្តនាយសមុទ្រផុតជើងមេឆ្ងាយអណៃដូចនៅចិត្តគៀងកិតអរាជាកូនខ្មែរមិនភ្លេចទេពូជពងសាវតាដល់ប្រទេសណា